រវាងប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមកិច្ចប្រជុំនេះបានត្រៀមពិនិត្យមើលការរៀបចំទទួលបដិសន្តារកិច្ចសន្តិសុខនិងការរៀបចំទូតទៅសម្រាប់ទទួលប្រតិភូអន្តរជាតិដែលជាឧត្តមមន្ត្រីនិងរដ្ឋមន្ត្រីប្រទេសសមាជិក ETMIC និង CIS